ទីតាំងរងចាក់ស្លដែកអាសូស្តាលគឺជាទីតាំងចុងក្រោយដែលទាហានអ៊ុយក្រែនបានព្យាយាមតស៊ូប្រយុទ្ធខណៈដែលកងទ័ពរុស្ស៊ីបានឡោមព័ទ្ធនឹងទម្លាក់គ្រាប់បែកយ៉ាងដំណំពីលើទីក្រុងម៉ារីយ៉ូប៉លអស់រយៈពេលជិត2ខែមកហើយជួនសេក្រារីការដោយមកពិសេសយោងតាមលោកស្រីអនុរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនប្រតិបត្តិការសង្គ្រោះរំដោះទីហានដែលជាប់នៅរងចាក់ស្លដែកអាសូស្តាលបានប្រព្រឹត្តធ្វើទៅការពីយប់ថ
Détruit le développement économique de ce quartier déshérité de Buffalo. ម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបានបញ្ជាក់ថាករណីគប់ស្បែកជើងសម្ដៅលើរូបលោកនៅអៃសារ៉ាអាមេរិកគឺលោកមិនបានស្នើឲ្យអាមេរិកកឹកគូទៅតាមច្បាប់របស់ខ្លួនជាមួយគ្នាលោកប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាអះអាងថាមានកម្លាំងបីក្រុមនៅទីក្រុងភ្នំពេញចង់ធ្វើបាតកម្មនៅមុខស្ថានទូតអាមេរិកទាមទារឲ្យប្រទេសប្រជាធិបតេយ្យមួយនេះចេញមុខទទួលខុសត្រូវលើព្រឹត្តិការណ៍គប់ស្
ហើយក៏នៅតែទទូចសូមឲ្យផ្ដល់អាវុធបន្ថែមដែលរុស្ស៊ីថាការផ្ដល់អាវុធបន្ថែមនេះគឺសង្គ្រាមនេះគឺមិនអាចចប់បានទេបាទ